ជាទស្សនវិជ្ជាជាទីមេត្រីជាបន្តសូមមកតាមដានព័ត៌មានសេដ្ឋកិច្ចមួយនេះវិញគឺតកតទៅនឹងការនាំចេញរបស់កម្ពុជាទៅកាន់ប្រទេសអូស្ត្រាលីបើយោងតាមរបាយការណ៍ពីក្រសួងពាណិជ្ជកម្មដែលបានព័ត៌មានប្រញ្ញុទទួលបាននៅថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2021បានដឹងថាក្នុងរយៈពេល10ខែឆ្នាំនេះកម្ពុជាបាននាំចេញទំនិញទៅកាន់ប្រទេសអូស្ត្រាលីក្នុងតម្លៃជាង150លានដុល្លារអាមេរិកកើនឡើងជាង30បីភាគរយបើធៀបនឹងរយៈពេល
កាន់ប្រទេសអូស្ត្រាលីក្នុងតម្លៃជាង150លានដុល្លារកើនឡើងជាង 33.64% បើទោះបីជាជួបនៅវិបត្តិ COVID-19 ក៏ដោយនេះបើយោងតាមរបាយការណ៍ពីក្រសួងពាណិជ្ជកម្មដែលបដាញព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2021នេះតាមរបាយការណ៍របស់ក្រសួងពាណិជ្ជកម្មកម្ពុជាចាប់ពីខែមករាដល់ខែតុលាកម្ពុជាបាននាំចេញទៅកាន់ប្រទេសអូស្ត្រាលីក្នុងទំហំទឹកប្រាក់150,866,313 ដុល្លារកើនឡើង 33.64% បើធៀបនឹងកាលពីឆ្នាំ2020ដែលមានចំនួនជាង112លានដុល្លារចំណែកការនាំចូលពីអូស្ត្រាលីមកវិញក្នុងទំហំទឹកប្រាក់87,651,306.20ដុល្លារកើនឡើង 38.89% ដែលធ្វើឲ្យទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរក្នុងរយៈពេល10ខែនេះកើនឡើងដល់ជាង338លានដុល្លារកើនឡើង 35.52% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2020លោកបណ្ឌិតហុងវណ្ណៈអ្នកជំនាញសេដ្ឋកិច្ចនៃរាជបណ្ឌិតសភាកម្ពុជាបានប្រាប់បណ្ដាញព័ត៌មាន Fresh News នៅថ្ងៃទី12ខែវិច្ឆិកានេះថាការកើនឡើងនៃទំហំពាណិជ្ជកម្មរវាងកម្ពុជានិងអូស្ត្រាលីជាពិសេសក្នុងអំឡុងពេលនៃការរីករាលដាលនៃជំងឺ COVID-19 នេះកាន់តែសបញ្ជាក់ពីការធ្វើពាណិជ្ជកម្មនិងទំនាក់ទំនងកម្ពុជាអូស្ត្រាលីកាន់តែប្រសើរឡើងថែមមួយកម្រិតទៀតលោកសង្កេតឃើញថាកម្ពុជាបាននាំចេញទំនិញសំខាន់ៗមួយចំនួនទៅកាន់ប្រទេសអូស្ត្រាលីរួមមានផលិតផលកសិកម្មផលិតផលកាត់ដេរនិងកង់ជាដើមខណៈអូស្ត្រាលីបាននាំចូលមកកម្ពុជាវិញភាគច្រើនជាទំនិញប្រើប្រាស់គ្រឿងសំណង់គ្រឿងយន្តកសិកម្មនិងចំណីអាហារជាដើមលោកបានលើកឡើងបន្តទៀតថាខ្ញុំត្រូវមានប្រធាននិយមថាទំហំពាណិជ្ជកម្មនេះនឹងមានការកើនឡើងក្នុងឆ្នាំ2022ទៀតដោយសារនៅនេះកម្ពុជាកាន់តែរៀបចំខ្លួនមាំល្អហើយនឹងដូចជាការបង្កើននៅច្បាប់វិនិយោគថ្មីហើយនឹងមានកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយបណ្ដាប្រទេសជាដៃគូមួយចំនួនតាមទៀតហើយការរៀបចំខ្លួនទៅលើប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធផ្សេងៗហើយនឹងការបង្កើតនៅតំបន់ The Special Economic Zone ទៅចំនួនហ្នឹងដើម្បីគង់ចាំទទួលហើយនឹងមានការសម្របសម្រួលរ៉េងពាណិជ្ជកម្មជាច្រើនទៀតនៅក្នុងរ៉េងប្រទេសយើងហើយជាពិសេសមួយទៀតដែលរដ្ឋាភិបាលកម្ពុជាកំពុងតែគិតហ្នឹងគឺទៅលើក្រុមបង្កើតតឡាការពាណិជ្ជកម្មមួយទៀតដើម្បីជួយសម្របសម្រួលទៅលើក៏ការដោះស្រាយវិវាទពាណិជ្ជកម្មអញ្ចឹងប្រមាណចំណុចដែលខ្ញុំបានបញ្ជាក់នេះខ្ញុំគិតថាវិនិយោគិនអូស្ត្រាលីក៏អាចនឹងធ្វើការពិចារណាបន្ថែមទៀតទៅលើអ្វីដែលមានស្រាប់ហើយនឹងបន្តពង្រឹងឬក៏បង្កើននឹងរឿងការវិនិយោគឬក៏ដូចជាការនាំចេញនិងនាំចូលនៅរឿងទំនិញកម្ពុជាទៅក៏ដូចជាអូស្ត្រាលីមកកាន់កម្ពុជាដែរជុំវិញការធ្វើពាណិជ្ជកម្មរវាងកម្ពុជានិងអូស្ត្រាលីនេះដែរលោកអុកញ៉ាលឹមហេងអនុប្រធានសភាពាណិជ្ជកម្មកម្ពុជារំពឹងថាការធ្វើពាណិជ្ជកម្មរវាងកម្ពុជានិងអូស្ត្រាលីនឹងកាន់តែប្រសើរថែមទៀតនាពេលខាងមុខជាពិសេសក្រោយពេលដែលកិច្ចព្រមព្រៀងអាស៊ានចូលជាធរមាននៅឆ្នាំក្រោយដែលនឹងជំរុញកំណើននាំចេញពីកម្ពុជាទៅប្រទេសអូស្ត្រាលីកាលឡើងជាងមុន។